បងប្អូនធ្លាប់តែឃើញគេដាំបន្លែប៉េងប៉ោះនៅលើដីចម្ការដោយផ្ទាល់មែនទេហើយពិបាកក្នុងការគ្រប់គ្រងដូចជាមានសត្វល្អិតបំផ្លាញច្រើនមានជំងឺឆ្លងនៅពេលដែលភ្លៀងធ្លាក់ជោកជាំធ្វើឲ្យដំណាំខូចរលួយឬនៅពេលអាកាសធាតុក្តៅខ្លាំងពិបាកក្នុងការស្រោចស្រពនិងចំណាយទឹកច្រើនខំប្រឹងថែទាំយ៉ាងណាក៏នៅតែទទួលបានទិន្នផលមិនល្អការដាំដុះប៉េងប៉ោះនៅក្នុងរោងទំនើបធ្វើឲ្យគេងាយស្រួលក្នុងការគ្រប់គ្រងដំណាំដូចជាការផ្ដល់ជីវជាតិឬសារធាតុចិញ្ចឹមទៅដល់ដំណាំបានគ្រប់គ្រាន់ទៅតាមដំណាក់កាលលូតលាស់របស់ដំណាំនៅពេលអាកាសធាតុក្តៅខ្លាំងគេប្រើប្រាស់ប្រព័ន្ធបញ្ចេញបញ្ចូលខ្យល់ដើម្បីបញ្ចូលសីតុណ្ហភាពឬនៅពេលដែលគ្មានពន្លឺគ្រប់គ្រាន់គេប្រើប្រាស់អំពូលសិប្បនិម្មិតដើម្បីផ្ដល់ពន្លឺឲ្យដល់ដំណាំបានគ្រប់គ្រាន់គត់គង់ទឹកទៅតាមតម្រូវការនៃការលូតលាស់របស់ដំណាំបច្ចេកទេសដាំដុះប៉េងប៉ោះនៅក្នុងរោងទំនើបដោយមិនប្រើដីដោយគេដាំប៉េងប៉ោះនៅលើទំរដែលផ្សំពីលបាយកំប៉ុស្តមានដូចជាស្រកីដូងនិងជីកំប៉ុស្តតែអត់មានលាយដីឡើយដែលតម្រូវទៅតាមប្រភេទដំណាំផ្សេងៗហើយអាចកាត់បន្ថយទឹកដល់ទៅ 94%បើសិនបងប្អូនដាំប៉េងប៉ោះនៅលើដីវាលដោយផ្ទាល់គឺត្រូវការទឹក200លីត្រដើម្បីផលិតបានផ្លែប៉េងប៉ោះ1គីឡូប៉ុន្តែរោងទំនើបនេះប្រើប្រាស់ទឹកត្រឹមតែ12លីត្រអាចផលិតបានប៉េងប៉ោះ1គីឡូគិតទៅប្រសិទ្ធភាពនៃការប្រើប្រាស់ទឹកអាចកាត់បន្ថយរហូតដល់ទៅ 94% ចំណែកឯទិន្នផលទទួលបានជិត30គីឡូក្នុងមួយដើមមួយដើមវីដេអូនេះយើងចង់បង្ហាញបងប្អូនទាំងអស់គ្នាពីបច្ចេកទេសក្នុងការដាំប៉េងប៉ោះនៅក្នុងរោងទំនើបដោយមិនប្រើដីចំណាយទឹកតិចបំផុតហើយទទួលបានទិន្នផលខ្ពស់បំផុតវីដេអូក្រោយយើងនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីបច្ចេកទេសផលិតជីកំប៉ុស្តពីសរសៃដូងដោយមិនប្រើដីសម្រាប់ការដាំដុះដំណាំផ្សេងៗសូមបងប្អូនរង់ចាំតាមដានទស្សនានៅវីដេអូក្រោយ